ប្រាំម្ចាស់អ្នកខ្លះហានមុខមកដល់ហើយចេញទៅវិញទៅក្រាប់ទូលខ្ញុំស្មានថានៅសមរភូមិទេទើបជួបសត្រូវក៏ពិតឲ្យគ្មានសិននិយាយជាមួយយើងទេយើងហៅឲ្យមកនេះគឺដើម្បីគ្រោះសារយើងបើត្បិតតែមហាសង្ឃអសមត្ថភាពឲ្យបាត់បង់ទឹកដីទឹកកណ្ដាលតែក្នុងនាមខ្ញុំជារាជមហាសង្ឃខ្ញុំដាច់ខាត់មកដល់កូនស្រីខ្ញុំរៀបការជាមួយនឹងជើជិញទេរឿងដែលលើកមុនគឺប្រទេសប្រះយើងមិនមែនមកជជែកជាមួយឯងទេទឹកដីមហាសង្ឃឯងគង់តែជាកម្មសិទ្ធិរបស់ប្រទេសជិញទេយ៉ាងបានកុំធ្វើកាសលួចលាក់ទៀតនិយាយចង់តែម្ដងទេបានក៏ពិតទៅឯគួរតែអរគុណយ៉ាងធាសិនត្រូវហើយនាមលេរបស់យើងគឺបាវស៊ីយុ18ឆ្នាំមុនអារម្មណ៍នៃត្រូវគេទុកថាជាបាក់ក្បត់មិនសនុកចិត្តទេហើយធ្លាប់គិតដែរទេសម្ងំលើជន់កំពេកកំពុកដោយឯងហើយនឹងត្រកូលគក់ហេតុអីត្រូវតែហ៊ានតាមសម្លាប់ប្រាច់ពូចឯចង់និយាយពីមន្ត្រីឈ្មោះទួនធានតើនោះដូច្នេះហើយឯឆាំនិយាយទៅថាព្រោះតែហេតុអ្វីឯនិយាយទៅមិនក៏ឯមិននិយាយពីព្រោះឯដឹងថាការពិតគឺវាមិនអាចទេតើឲ្យចង់និយាយពីស្អីនិយាយទៅអញ្ចឹងយើងប្រាប់ឯចុះអ្នកដែលសម្លាប់បងធររបស់ឯងហើយនឹងធ្វើឲ្យបែកបាក់គ្រួសារមិនមែនជាអ្នកផ្សេងទេគឺយើងហើយចង់ដឹងមូលហេតុទេសម្ាងលើឯងជាអ្នកមហាសង្ឃជារាជក្រីក្រម្នាក់ជាបុរសអ្នកស្រុកស្រែម្នាក់តើធ្វើយើងស្អប់ឯងទេតើហេតុអីទៅឯសាក់គិតមើលទៅលើខ្លួនឯងអ្វីក៏គ្មានដែរសម្ាងអ្វីដែលយើងប្រើប្រាស់កម្លាំងទ្រព្យហើយតើឯងមានអ្វីសម្រាប់ឲ្យយើងត្រូវតែផ្ដាច់ជីវិតរបស់ឯងនោះគឺសេចក្ដីយុត្តិហើយហើយឆ្លៀសវ័យជាងការគិតរបស់យើងទៅទៀតមិនអាចទេតាំងពីទូចដល់ធំសេចក្ដីយុត្តិអត់មានចាក់ចេញពីសុខកម្ដៅមួយជំនឿឡើយមិនក៏នេះតើទូចជាមួយអាចជួយក្បត់ដោយឯងបើគិតទៅអ្នកដែលផ្សំផ្គុំយើងនឹងសេចក្ដីយុត្តិគឺឈាវឈូជីក្នុងបច្ឆិនចិនថាម៉េចនេះជាការពិតបើគ្មានគេទេយើងក៏មិនអាចដឹងថាលើលោកនេះនៅមានកន្លែងមួយដែលមានឈ្មោះថាភូមិតកូននីវដែរពួកឯងនៅរឿងក្បាលមកទៀតឯងThank you.
េវតាអើយទោះគេជាអ្នកណាក៏ដោយតែជីវិតរបស់មនុស្សសំខាន់ណាស់លោកត្រូវតែរក្សាជីវិតកុំកំរាញ់ផឹកទឹកខ្ញីឲ្យក្តៅខ្លួនតិចតែយិនហងយើងជួបមនុស្សជាណាស់មានតែនារីនេះទេដែលអាចធ្វើឲ្យយើងរំភើបចិត្តមកដល់ពេលនេះយើងនៅតែរក្សានូវពាក្យសន្យាដែលយើងលួចប្រាប់ខ្លួនឯងពីមុនយើងនឹងនាំស្រីស្អាតដូចជាទេពអសរនេះចាក់ចេញពីសមុខស្កាយនោះហើយយើងនឹងថ្លែងអំណរគុណចំពោះគេហើយនឹងឲ្យគេសោយសុខលើទ្រព្យសម្បត្តិហើយនឹងផ្ដល់នូវសុភមង្គលដល់គេហេតុអីក៏ស៊ីយុមិនប្រាប់ខ្ញុំយើងក៏ចង់ដឹងដែរហេតុអ្វីទើបគេមិនព្រមប្រាប់ឯងរឿងដែលសំខាន់ដល់ម្លឹងប្រពន្ធម្នាក់មិនប្រាប់ប្តីខ្លួនឯងខ្ញុំក៏ឆ្ងល់ដែរខ្ញុំមិនដឹងថាពេលនោះស៊ីយុនាងកំពុងតែគិតពីអ្វីទេតើមានអ្វីអស្ចារ្យនៅយប់នោះខ្ញុំចូលរីកដំណាក់នៅតែស៊ីយុជួយខ្ញុំនេះគឺប្រវត្តិសាស្ត្រសម្ដែងឡើងវិញប្រវត្តិសាស្ត្រគឺសម្ដែងឡើងមែនប៉ុន្តែនៅយប់នោះស៊ីយុក៏បានប្រាប់ខ្ញុំភ្លាមថាគេទទួលបារម្ភម្នាក់ដែលរស់របស់ក្នុងបន្ទប់របស់គេស្របច្បាស់ឯងគឺជាបុរសម្នាក់ដែលនាងបំភ្លេចចោលទៅហើយកុំសង្ឃឹមឲ្យសោះឯងជាមនុស្សថោកទាបលោកចៅវ៉ាងមកមើលតាឆ្នាំនេះត្រូវទេខ្ញុំមិនស្គាល់តាឆ្នាំអ្វីទេឲ្យតែមានគឺខ្ញុំយកមកទាំងអស់តែម្ដងទៅខ្ញុំអរគុណពួកឯងហើយនេះហត់ហើយមិនអីទេអត់ត្រូវហើយលោកចៅឯណាលោកពូយ៉ាងនឹងនាងមុខមុននេះនាងមុខបានត្រឡប់មកវិញដោយខ្លួនឯងក្រោយមកក៏បានចេញទៅវិញទៀតមុនពេលដែលគេទៅវិញគេប្រាប់ខ្ញុំថាបើសិនជាឆ្នាំនៅក្នុងរីកដំណាក់គឺគេមានមជ្ឈបាយគេទៅរីកដំណាក់
ួយខ្ញុំផងតែអ្នកចំណណាហេតុអីគេខំអ្នកនៅទីនេះខ្ញុំសុំបោះជួយខ្ញុំផងខ្ញុំចង់ជួបបងធានបងធានឈ្មោះប៉ាត់គឺអ្វីយ៉ាងធានស៊ិនអ្នកជាអ្នកណាខ្ញុំជាប្រពន្ធដើមគេឈ្មោះប៉ាស៊ីជូអ្នកគឺម៉ែថងនាងគឺខ្ញុំជាកូនចិញ្ចឹមបុកធោះឈ្មោះមូធានឆើអ្នកនាងមុខឆាប់ដោះលែងខ្ញុំចេញទៅនាំខ្ញុំទៅជួបបងធានថ្ងៃនេះបុកធោះបានឃើញអ្នកនៅព្រះវិហារគាត់មិនទៅវិញសោះថ្ងៃនេះអ្នកនៅព្រះវិហារគឺបងធានឯងគាត់អត់ស្លាប់ទេហេតុអីគាត់មិនទទួលស្គាល់ខ្ញុំតើហេតុអីប្រហែលជាពុកធัวគាត់មិនជឿថាប្រពន្ធគាត់ខ្លាចជាអ្នកមនាងជនជាតិជីងទេបងធានអូនយិនហំការពិតឯងកុហកយើងរហូតកុហកអីបងធានណាម៉ែក្នុងដំណាក់យើងគឺមានចោលចូលគ្រោះថ្នាក់ណាស់ម៉ែទៅបន្ទប់វិញទៅទេម៉ែមិនទៅវិញជារៀងរហូតអាខានឯងទៅជាមួយម៉ែហេម៉ែយ៉ាម៉េចនឹងយើងមិនអាចនៅទីនេះបានទេហេតុអីទៅនៅរីដំណាក់យើងនាងចូលមកធ្វើអីនាងមកលួចថ្នាំជាមួយនឹងពួកមហាសុងនោះហ៎នាងសម្លាប់ពស់លោកលៀងមែនទេកុំនិយាយច្រើនខ្ញុំសួរលោកប៉ាស៊ីជួជាម្ដាយបង្កើតលោកឪពុកលោកជាអ្នកណាអស់សម្លាច់ណាស់នេះដល់ថាខ្លួនឯងកំពុងសួរអីទេឆ្លើយនឹងខ្ញុំមកខ្ញុំជាអ្នកអមម្ចាស់ប្រទេសជីងនាងនិយាយមកមើលឪពុកខ្ញុំក្រៅពីអូនយិនហុងតើអាចជាណាថ្ងៃនេះខ្ញុំសម្លាប់កូនចៅម្សិលឯងសិនបន្ទាប់មកខ្ញុំសម្លាប់ស្រីមិនបរិសុទ្ធប៉ាស៊ីយុនេះបងខ្ញុំមិនឲ្យនាងប្រមាថមកដៃខ្ញុំទេអ្នកអំចាស់មកទេមិនទេទេនាំគេទៅទុកខ្ញុំខ្ញុំសួរចម្លើយគេដល់ផ្ទាល់អូនជាងខាងឯងចង់សម្លាប់យើងផងហើយទោះបីជាឯងអាចសម្លាប់យើងបានតើឯងអាចផ្ដល់ទ្រព្យសម្បត្តិស្រុកស្រំនិងសុភមង្គលជូនស៊ីយុដែរទេទោះជាស្លាប់ក៏យើងមិនជឿដែរស៊ីយុមិនមែនជាមនុស្សប្រភេទនេះទេ18ឆ្នាំមកនេះឯងមិនមែនយល់ថាស៊ីយុហើយនឹងយើងគ្រាន់តែមានមនុស្សចេតនាហើយនឹងមានសិលធម៌ដាក់គ្នាតែប៉ុណ្ណឹងទេពេលដែលស៊ីយុចាក់ចេញពីឯងនាងទើបតែអាយុ28ឆ្នាំសម្អាងលើអ្វីឲ្យគេរងចាំឯងទៅយោមួយក្បិននេះយើងសងសឹកចុះស៊ីយុចុះស៊ីយុអាចតែនិយាយថាឯងនៅប្រពន្ធកូនរបស់ឯង18ឆ្នាំមកនេះតែឯងទៅណាទៅឯងក៏ប្រាប់ថាឯងទៅដល់ជើងមេឃរកកូននឹងប្រពន្ធរបស់ឯងនោះជាជូជីគ្រាន់តែជាអាចារ្យម្នាក់តែគេបានជួបនាងរាល់ទៅហើយពីឆ្នាំមុនគេបានមកដល់ទីនេះទៅហើយហើយចុះឯងតែឯងទៅដល់ទីណាទៅបបបាយមែនណាមិទិត18ឆ្នាំមុនឯងទុកឲ្យស៊ីយុជានិរិទ្ធទុនសិនអ្នករត់គេចតែខ្លួនឯងនៅពេលនោះ
ឯងមានអាខាងហើយនៅក្នុងនាមឯងជាប្តីឯងមិនអាចការពារប្រពន្ធឯងសំជាប្រុសទេមើលរឿងឯងទៅពេលនេះទៅស៊ីយុខ្លាចតែជាអ្នកមិននាងអាខាងខ្លាចតែជាអ្នកអមម្ចាស់ពួកគេអនាគតល្អប្រសើរឯងអាចផ្ដល់អ្វីឲ្យពួកគេទៅឲ្យចោះពួកគេទៅសម្ដែងអ្វីដែលនៅតាមផ្លូវក្រំភ្លៀងខ្យល់ដូចជាឯងអញ្ចឹងមែនទេទោះបីជាពួកគេព្រមតែឯងមានសិទ្ធិបំផ្លាញឆាជីវិតគេទេបើស៊ីយុនៅអាខាងងុកងុលទ្រព្យសម្បត្តិហើយនិងអំណាចខ្ញុំមិនអាចជាសាយឲ្យពួកគេទេមានប្រពន្ធដែលមិនបរិសុទ្ធនឹងនៅមានកូនយកចោលធ្វើជាឪពុកខ្ញុំសុខចិត្តសម្រាប់ពួកគេចោលខ្ញុំនឹងធ្វើអត្តឃាតជាក្រោយតើឯងមានសិទ្ធិអ្វីនិយាយចឹងទៅតែថាស៊ីយុជាស្រីមិនបរិសុទ្ធនៅមានទៀតឯថាខាងគឺជាឆ្កែគឺដោយសារតែឯងបានខ្លួនអស់18ឆ្នាំយើងប្រាប់ឯងចុះស៊ីយុស្មានឲ្យស្លាប់បាត់ទៅហើយអាខាងពិតជាមិនដឹងថាមានឪពុកដែលអត់ដូចជាឯងនេះទេតើឯងមានដឹងទេវត្តមានរបស់ឯងបានធ្វើឲ្យស៊ីយុនៅខាងជាចាប់ប៉ុណ្ណាអ្វីទៅដែលស៊ីយុត្រូវគេហៅថាជាស្រីមិនបរិសុទ្ធឬក៏អាខាងត្រូវគេហៅថាជាកំពុយក្បត់ជាតិគឺដោយសារតែឯងដែលជាមនុស្សគួរស្លាប់យូរមកហើយប៉ុន្តែយើងប្រាប់ឯងចុះពួកគេមិនស្អប់ឯងសោះពីព្រោះការពិតពួកគេមិនដឹងថាឯងនៅរស់នោះទេចង់សម្លាប់យើងទោះបីជាឯងចង់សម្លាប់យើងក៏ដោយតើឯងអាចផ្ដល់ទ្រព្យសម្បត្តិនិងការរស់នៅសុខសាន្តនិងសុភមង្គលដល់ស៊ីយុទេនៅពេលដែលស៊ីយុចាក់ចេញពីឯងនាងទើបតែមានអាយុ28ឆ្នាំឯងសម្អាងលើអ្វីដែលធ្វើឲ្យនាងចាំឯងនោះស៊ីយុនេះចង់តាណានឹងកុំចូលមកអាចជន់បោកប្រាស់ណែស៊ីយុហេតុអីក៏នាងធ្វើបាបខ្លួនឯងចឹងនេះមិនចង់មានសភមង្គលទេឥឡូវនាងធ្វើអញ្ចឹងវិញ្ញាណខាររបស់របងយ៉ាងគឺមិនអាចស្ងប់ចិត្តបានទេពេលនេះហើយឯងនៅចង់កុហកខ្ញុំទៀតទេបងធានមិនទាន់ស្លាប់ទេខ្ញុំបានឃើញតែផ្ទាល់ភ្នែកកុំចឹងអីលែងខ្ញុំកុំប៉ះពាល់ខ្ញុំស៊ីយុណាម៉ែណាម៉ែណាម៉ែបេដាមានឃើញអ្នកម៉ែទេអខោមេដាសួរឯងអ្នកដែលឯងចូលចិត្តបំផុតគឺនៅណាចាំបាច់សួរដែរប្រកាសជាបេដានឹងអ្នកម៉ែហើយអញ្ចឹងប្រសើរហើយដូច្នេះឯងកុំជឿពាក្យចចាមអារម្មណ៍ទាំងអស់ដឹងទេតើមានរឿងអ្វីកើតឡើងបេដាខ្ញុំមើលទៅអ្នកម៉ែដូចជាចម្លែកណាជាធម្មតាគាត់មិនដាហៅយ៉ាងនេះទេរឿងនេះឯងកុំរវល់ទៀតឯងទៅវិញចុះណារឿងម្ដាយរបស់ឯងបិតាចេះដោះស្រាយហើយកុំបារម្ភអីថ្ងៃនេះខ្ញុំសម្លាប់កូនចៅម្សិលឯងសិនទៅទៅសម្លាប់ស្រីមិនបរិសុទ្ធតែស៊ីយុនេះទេម៉ា
ែមិនទៅវិញជារៀងរហូតអាខាឯងទៅជាមួយម៉ែទៅណាម៉ែយ៉ាងម៉េចហើយជើងមិនអាចនៅទីនេះបានទៀតទេតើនេះច្រឡំមនុស្សហើយអ្នកម្នាងមិនអាចទេបងគឺបងធានប៉ុន្មានថ្ងៃមុនបងត្រូវរបួសមកបន្ទប់របស់អូនអូនបានខកខានម្ដងទៅហើយលើកនេះដាច់ខាតមិនឲ្យខកខានទៀតទេបងធានអ្នកម្នាងមនុស្សមានដូចគ្នាខ្ញុំត្រកូលមុខឈ្មោះអ៊ីគ្រាន់តែជារិះសាមញ្ញធម្មតាមើលទៅអ្នកមនុស្សច្រឡំមនុស្សហើយបងធានបងអត់ឃើញខ្ទមតូចនៅមុខរាជដំណាក់ទេឯងវាគឺជាផ្ទះជើងនៅភូមិត្រកូលនេះ18ឆ្នាំមកនេះអត់នៅក្នុងផ្ទះនោះរហូតអូនរស់នៅដូចជាកាលពីមុនអូនមិនដែលបំភ្លេចបងទេសំទុះអ្នកមនេះទូបង្គំមិនដែលទៅភូមិតកូលនិវទេដូច្នេះហើយមិនស្គាល់កន្លែងអ្នកមនាងទេមិនអាចទេមិនអាចទេបងជាអ្នកសានតុងបងនៅជាមួយនឹងលបគូហើយទឹកស្នាក់នៅភូមិត្រកូលនីវនៅលេងអានយើងតែរស់នៅដោយសាមញ្ញបំផុតអត់ទេអ្នកមនេះទូបង្គំមិនមែនជាអ្នកសានតុងទេទូបង្គំគ្មានបងធាត់ទេទូបង្គំមិនដែលគិតចង់រស់នៅដោយសាមញ្ញនោះទេអ្នកមនេះបងធៀនអូបងធៀនបងបានទៅភូមិហុកហើយយើងដាច់ផ្ទោះរៀបការជាមួយអូនតាមប្រពៃណីបងនឹងថាអូនមានសុខភាពខ្សោយរាល់ថ្ងៃក៏ប្រញាប់មកផ្ទះជួយធ្វើការងារក្នុងផ្ទះឲ្យអូននៅក្នុងផ្ទះអូនដែលខោអាវដើម្បីទុកឲ្យអាខាងហើយមើលបងធ្វើការបែកញើសទាំងនឿយហត់ហើយងាកក្រោយសើចដាក់អូនទៀតអូនមិនអាចបំភ្លេចជារៀងរហូតអត់ទេទេខ្ញុំគ្មានប្រពន្ធមានកូនទេខ្ញុំគ្រាន់តែជាមនុស្សឯកោម្នាក់ប៉ុណ្ណោះទេកំណាប់នៅមុខផ្ទះគឺបងសរសេរដោយផ្ទាល់ដៃបងថាចង់ឲ្យគ្រួសាររបស់យើងរស់ដោយរីករាយនិងសុខសាន្តអស់មួយជីវិតគ្រួសារយើងគឺមិនដាច់គ្នាជារៀងរហូតបងធៀនបងធៀនអត់គឺស៊ីយោណាបង
ទៀតអ្នកមនីអ្នកមនីច្រឡំមនុស្សហើយទេទូបង្គំគឺមុខអ៊ីមើលទៅអ្នកដែលអ្នកមនីចង់រកគឺគេបានស្លាប់បាត់ទៅហើយទេបងធៀនបងធៀនទេកុំទៅបងកុំទៅអីស៊ីយូកុំបោះបោះខ្ញុំលែងខ្ញុំទៅលែងខ្ញុំលែងខ្ញុំទៅលែងលែងខ្ញុំទៅណាម៉ែណាម៉ែស៊ីណាម៉ែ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 យ៉ាងម៉េចហើយណាម៉ែកុំអាននិយាយអីឆាប់ជួយមន្តឯងទៅបន្ទប់ទៅណាម៉ែណាម៉ែពុកតើណាម៉ែគាត់យ៉ាងម៉េចហើយអូគ្មានអីទេមើលរយៈពេលមកនេះមន្តឯងរបស់ឯងរវល់រឿងជប់លៀងឯងច្រើនពេកក៏ហត់នឿយហើយណាខាងអត់មិនដៃរបស់ឯងសម្រាប់ឯងបានស្រួលបួលទៅឯងមកតាមបិដាណាអាខាងឯងមើលនេះទៅនេះសុទ្ធតែជាអំណោយខួបកំណើតដែលព្រះបិដានិងព្រះអង្គម្ចាស់ទាំងឡាយជូនឯងណាអាខាងថ្ងៃស្អែកនេះឯងត្រូវតែបោះជំហានថ្មីនៃឆាកជីវិតមនុស្សហើយថ្ងៃស្អែកយ៉ាងយ៉ាងម៉េចបិតាខ្ញុំមានអារម្មណ៍ម្យ៉ាងអូខ្ញុំតាំងយល់ថាយប់នេះដូចជាមានរឿងពិសេសគឺចិត្តកាត់ឡើងហើយណាមិនក៏ឯងមានគំនិតបែបនេះណាជប់កើតទៅចំពោះខ្ញុំក៏មិនដឹងដែរហើយដោយសារតែថ្ងៃស្អែកនឹងធ្វើឲ្យខ្ញុំមានការប្រែប្រួលច្រើនរាជអាយថាខ្ញុំសុននាងនាងទៅជាអ្វីនឹងក្រុមគក់ជីងហេតុអីក៏មករៀបដំណាក់លួចឆ្នាំជាមួយគ្នាប្រលោកនឹងមនុស្សក្បែរខ្លួនលោកសុទ្ធតែជាមនុស្សថោកទាបណាស់បំពុលអាចារ្យហ្វាងហៃតាមសម្លាប់ផ្ដាច់ពូជលបងគក់ក្រំតែយកឆ្នាំជួយមនុស្សកុំថាឡាយគឺពោះទោះជាសម្លាប់ជនចាស់មួយសិតខ្លះក៏ជារឿងសមរម្យដូច្នេះហើយសូមបីតម្ដាយខ្ញុំក៏សម្លាប់ដែរមែនទេម្ដាយលោកមិនគោរពសិលធម៌ស្ត្រីក្បត់ទុកធម៌ហើយនៅកាត់កូនចៅម៉ាស៊ីនលោកគាត់តែសម្លាប់មុនគេនិយាយថាម៉េចបើខ្លាំងនិយាយម្ដងទៀតទៅ
ចាងធានសិនគឺពុកខ្លោះខ្ញុំ20ឆ្នាំមុនរៀបការជាមួយម្ដាយលើតែគេចង់បានទ្រព្យសម្បត្តិក៏ចុះចូលជនជាតិចិនរៀបការជាមួយនឹងអូនជិនហុងក៏កើតកូនចៅម្សិលដូចជាលោកមិនត្រឹមតែម្ដាយលោកទេនៅមានអូនជិនហុងនិងកូនចៅម្សិលលោកក៏ពោះសម្រាប់បានបងមកអាយុ18ឆ្នាំពេលដែលម្ដាយលោកចូលរៀបដំណាក់អញ្ចឹងគឺគាត់មកទៅលោកត្រកូលឈប់និយាយលោកត្រកូលយ៉ាងលោកយ៉ាងលោកយ៉ាងខំខោចុំកុំខោចុំទៅកុំផឹកខ្ញុំលោកពូយ៉ាងមានរឿងអីមិនក៏លោកចង់ផឹកស្រាអញ្ចឹងអាចិញអាយនឹងទេអ្នកមិញយ៉ាងឯងជាមួយនឹងបងធေါ်ឯងឈ្មោះយ៉ាងខាងឥឡូវពួកគេនៅរស់ទេប៉ិនម៉ែណែទៅហើយលោកពូយ៉ាងជួយពួកគេណែណាអាយសួរថាពួកគេណែណាឥឡូវនេះអាយត្រូវប្រាប់ខ្ញុំមកពួកគេណែណាឥឡូវនេះគេនៅឯណាគេនៅឯណាហ៎គេនៅឯណាគេរស់នៅទីណាចាំឯពូយ៉ាងលោកពូយ៉ាងពូយ៉ាងមកថ្ងៃនេះលោកពូយ៉ាងទៅរៀបដំណាក់រហូតអ្នកម្នាក់នោះគឺអ្នកមីងយ៉ាងកាពិតនាងដឹងយូរហើយហ៎អញ្ចឹងអូនយ៉ាងខាំងក៏ជាកម្មការលោកពូដែរមិនងាយទៅនមីយ៉ាងមិនអាចទៅចុះជួលជនជាតិជិញហើយធ្វើជាអ្នកម្នាក់ទៅពួកយ៉ាងគឺជាអ្នកចំណងក្រោយមិនទាត់យ៉ាងមួយជីវិតគាត់គឺស្អប់ជាតិជិញខ្ញុំស្អប់ខ្ញុំស្អប់សូមបីតែប្រពន្ធកូនខ្លួនឯងក៏មិនអាចការពារបានតើខ្ញុំមានសិទ្ធិអីទៅស្អប់អ្នកផ្សេងបើចង់ស្អប់មានតែស្អប់ខ្លួនឯងមកតែរឿងនេះគឺជាការបាត់ហើយមិនអាចទេទោះជាយ៉ាងណាក៏ដោយឥឡូវខ្ញុំទៅសួរពួកគេហើយពួកគេបញ្ជូនពួកយ៉ាងសិនយ៉ាងហើយណាត្រូវតែបកស្រាយរឿងនេះបានច្បាស់សិនចាំគិតទៀតហេណូសៀមណែណាក៏មិនអាចទៅបានដែរពួកគេមិនខុសទេអ្នកខុសគឺខ្ញុំអ្នកខុសគឺខ្ញុំខ្ញុំគឺជាអ្នកខុសខ្ញុំជាអ្នកខុសខ្ញុំនិយាយចឹងហើយឥឡូវនេះខ្ញុំតាន់នៅច្បាស់មិនដឹងថាណាខុសឬត្រូវទេខ្ញុំតែហៅពួកគេមកនិយាយឲ្យបានច្បាស់លាស់សិនទៅបានមិនបានទេគេសិនមិនបានទេអ្នកណាក៏អាចទៅបានដែរឥឡូវនេះពួកគេរស់នៅតែសុខស្រួលហើយឲ្យពួកគេរស់នៅតន្ត្រីទៅអ្នកណាក៏មិនអាចរំខានពួកគេបានដែរខ្ញុំនឹងបដូរសាប់ជាមួយហើយអាយ៉ងនេះធ្វើអីចាំគេស្វែងចាំគិតទៀតស៊ីយូទីបំផុតនេះដឹងខ្លួនហើយចាប់ប៉ខ្ញុំហេតុអីទៅចំពោះសត្វតូចតូចក៏នាងមើលថែដិតដល់ហើយចំពោះមនុស្សទាំងឡាយគឺនាងមានចិត្តសន្តោសប្រោះប្រណីចុះហេតុអីចំពោះខ្ញុំមិនក៏នាងកំឡាញ់មកលេឈប់និយាយទៅ
យប់នេះកន្លងហួសរវាងយើងទាំងពីរគឺពេញដោយគំនុំមិនអាចនិយាយច្បាស់លាស់ឡើយតែពីដើមមកខ្ញុំមិនដែលក្បត់នាងទេ18ឆ្នាំមកនេះខ្ញុំមិនដែលអ្នកមនាងទាំងឡាយទៅហើយខ្ញុំប្រជុំមុននឹងការសោចំអកទាំងឡាយក្រោយពេលដែលបានជួបនាងក្នុងចិត្តរបស់ខ្ញុំគឺគ្មានស្រីផ្សេងទេឬក៏អ្វីដែលខ្ញុំបានធ្វើមិនស្មើនឹងការសុភិសិពលពី18ឆ្នាំមុនមែនទេមិនសុភិសិពលទេបាញ់មិញខ្ញុំបានឃើញច្បាស់ណាស់គេស្លាប់បាត់ហើយយ៉ាងធានស៊ីស្លាប់បាត់ហើយខ្ញុំមិនជឿលោកទៀតទេហើយខ្ញុំក៏មិនចង់ជួបលោកទៀតដែរខ្ញុំត្រូវនាំអាខាងចាក់ចេញទៅកុំអីកុំអីកុំអីសិយុសិយុស្រាប់ខ្ញុំនេះជារបស់ខ្ញុំនេះជារបស់ខ្ញុំតាំងពីក្បាលរហូតដល់ចុងជើងតាំងពីក្រៅរហូតដល់ក្នុងនេះជាកម្មសិទ្ធិរបស់ខ្ញុំនេះជាកម្មសិទ្ធិរបស់ខ្ញុំខ្ញុំមិនលែងនេះទេសិយុអត់ខ្ញុំសុំលែងខ្ញុំទៅសិយុអត់ខ្ញុំសុំលែងសិយុសិយុជួយខ្ញុំចុះសុំទោសណាខ្ញុំធ្វើល្អចំពោះអ្នកនេះជាជាក់លើខ្ញុំចុះកុំចូលមកសិយុសិយុកុំអីសិយុអើយសិយុកុំសិយុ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 សេណាសេណាគឺជាការប៉ិតទោះជាលោកសម្រាប់ខ្ញុំចោលក៏លោកតកូលយ៉ាងដែរលោកឈ្មោះយ៉ាងខាងឪពុកលោកគឺយ៉ាងធៀនស៊ីនយ៉ាងធៀនស៊ីនលោកមិនអាចចោលធ្វើជាឪពុកទេលោកតកូលយ៉ាងលោកឈ្មោះយ៉ាងខាងមិនមែនជាម្ចាស់ទេយ៉ាងធៀនស៊ីនជាឪពុករបស់លោកលោកមិនអាចចោលធ្វើជាឪពុកទេលោកតកូលយ៉ាងលោកយ៉ាងខាងឪពុកលោកគឺយ៉ាងធៀនស៊ីនលោកជាអ្នកចំណងការរបស់គ្រួសារយ៉ាងឈ្មោះចាងខាងណាំចាងណាំចាងណាំនេះមានរឿងហើយមានរឿងហើយអីលើរបស់គេមិនសូវល្អទេយាមគេស្រូបបួលកុំឲ្យគេចាក់ចេញពីបន្ទប់ណាបាទបែរណារិទ្ធិប្រែតមិនអាចខ្ញុំគាត់យ៉ាងម៉េចហើយអកបរបីផឹកថ្នាំទូលបង្គំហើយគឺពិតជាមិនអីទេមិនអីទេបៃតាហេណាខាងបៃតាប្រាប់ខ្ញុំមកអ្នកម៉ាយយ៉ាងម៉េចហើយអូមិនអីទេឥឡូវនេះមិនដៃឯងត្រូវការភាពស្ងប់ស្ងាត់ណាអខាងអាយកុំគិតប្រដេះប្រដាបៃតានឹងម្ដាយរបស់ឯងគ្រាន់តែមានបញ្ហាតូចតាចរវាងប្តីប្រពន្ធធ្វើតាមបៃតាទៅក៏ឡងផត់ថ្ងៃស្អែករឿងទាំងឡាយនឹងប្រសើរហើយអ្នកអមចាស់អ្នកអមចាស់ចេញទៅក្រាបទូលមិនអីទេមិនអីទេ
ចាប់ពីថ្ងៃស្អែកទៅអ្វីក៏ចប់ដែរអ្វីក៏អត់មានកើតមានដែរខ្ញុំនៅតែជាអ្នកអង្គម្ចាស់ប្រទេសជិញខ្ញុំនៅតែអ៊ុនយានខាងខ្ញុំជាកូនរបស់អ៊ុនយានហុងខ្ញុំជាជនជាតិជិញណាមានផឹកស្រាដែរទៅណាម៉ាផឹកទៅខ្ញុំឲ្យនាងផឹកស្រាខ្ញុំឲ្យនាងផឹកស្រានាងផឹកទៅនាងមិនក៏ធ្វើអញ្ចឹងនាងភ្លេចហើយផឹកឲ្យច្រើនផឹកឲ្យច្រើនទៅនៅពេលដែលផឹកសំបងអំពើអ្វីក៏ភ្លេចអស់ដែរក្រោកឡើងភ្លាមអាចារ្យម៉ាស៊ីនខ្ញុំត្រូវពមៀនឯងម្ដងក្រោកឡើងភ្លាមអាចារ្យម៉ាស៊ីនស្វាងទៅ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 អាចចាំធ្វើអីថាចេញនាងគិតថាខ្ញុំយ៉ាងម៉េចហ៎យើងជាជនអនាថាជាអ្នករស័តអណ្ដែតគ្មានកោះត្រើយពិតជាហត់នឿយណាស់យើងពិតជាពិបាកណាស់នាងដើររត់រហូតតើនាងចង់ទៅកន្លែងណាតើនាងចង់ទៅនៅកន្លែងណាពេលដល់ថ្ងៃស្អែករឿងទាំងឡាយអត់មានអ្វីកើតឡើងទេអូនយានខាងខ្ញុំនៅតែជាអ្នកអង្គម្ចាស់ប្រទេសជិញឪពុកខ្ញុំនៅតែជាអូនយានហុងគ្រួសារយើងទាំងបីគ្មានអ្វីប្រែប្រួលទេពីមុនខ្ញុំក៏មានអារម្មណ៍បែបនេះដែរដូចជានៅចុងដង្ហើមមានចំហាយមួយយ៉ាងអញ្ចឹងអឺខ្ញុំដឹងហើយប្រកាសជាឈាមពូតឲ្យលោកបើកមុននេះមានប្រសិទ្ធភាពមែនទេប្រសើរណាស់បើអញ្ចឹងលោកអាចវាយឈ្នះបីសាច់កាចាស់ទាំងអស់នោះហើយមិនបានទេខ្ញុំនៅអន់ណាស់ប៉ុន្តែទោះជាមានរឿងអ្វីកើតឡើងក៏ដោយខ្ញុំត្រូវតែជួយនរមីងខ្ញុំហើយនិងបងប្អូនធម៌របស់ខ្ញុំឲ្យបានអូនយ៉ាងខាងនោះចំពោះមុខអាចធ្វើបាបអ្នកនាងមុខលោកយល់ថាគេអាចស្ដាប់តាមលោកទេគេឈ្មោះយ៉ាងខាងខ្ញុំក៏មិនដែលគិតថាគេជាបងប្អូនធម៌របស់ខ្ញុំដែរខ្ញុំត្រូវប្រគល់ប្រជាគុណជាមួយគេទៀតតែបងប្អូនគឺបងប្អូន
ទោះជាគ្រោះថ្នាក់ប៉ុណ្ណាក៏ដោយខ្ញុំត្រូវតែជួយគេដែរអេចាំបើខ្ញុំជួបបញ្ហាលោកអាចជួយខ្ញុំដែរទេជួយប្រកបជាជួយចាំបើខ្ញុំនឹងបងប្អូនលោកជួបបញ្ហាលោកជួយអ្នកណាគេខ្ញុំខ្ញុំនៅតែជួយបងប្អូនខ្ញុំពីព្រោះម្ដាយខ្ញុំប្រាប់ថាឲ្យខ្ញុំមើលគេអស់មួយជីវិតម្ដាយលោកម្ដាយលោកដូច្នេះបើម្ដាយលោករស់នៅហើយជួបបញ្ហាលោកប្រកាសជួយគាត់ហើយត្រាយហ៎មិនក៏នាងដឹងនៅសួរទៀតទេខ្ញុំគឺទី3ទេអេអាយ៉ងនាងកំខឹងអីខ្ញុំយល់ថានាងឆ្លៀសវេជាងគេជួបបញ្ហាអ្វីក៏មានមធ្យោបាយដោះស្រាយបានដែរដូច្នេះទើបខ្ញុំជួយនាងក្រោយគេលោកលងណាដឹងទេអូយជឺជឺណាសំមកឯងកុំលើពេកអាយ៉ងហ៎តាំងពីមកយល់ថាយប់នេះទីនេះដូចជាស្ងប់ស្ងាត់ដែរទេកាន់តែស្ងប់ស្ងាត់គឺកាន់តែជាប្រផ្នូលមុនពេលភ្ជុះភ្លៀងមិនក៏ប្រញាប់ជួបខ្ញុំម្ល៉េះក្រែងពួកយើងណាត់ជួបគ្នានៅព្រះវិហារត្រូវហើយប៉ុន្តែលោកក៏ប្រកាសក្រាបគេដែរអាល្អត់ឲ្យធំច្អប់ឈាមបីខ្លួនប្រកាសជាសម្លាប់ពោះយើងចោលហើយអត់ទេឥឡូវហើយនេះមកទៀតឯងលើកមុនមកគុំទៅពេលនោះប្រអំចាន់នៅយើងសម្លាប់ឲ្យចោលយូរឯងខ្ញុំខ្លាចទេឥឡូវនេះពួកលោកទប់ទល់ចឹងសំជិញបងជិញប្រយ័ត្នសងឈៀមពួកយើងវិញតែលើមុនយើងលេងមកតឆ្អែតទីលេងមកតទៀតចុះកាប់ខ្ញុំប្រហែលជាអាចទីដឹងថានាងជាជនប្រណីចុះប៉ុន្តែខ្ញុំចង់ឲ្យនាងប្រាប់ខ្ញុំដល់តមកចាំមើលតើលោកមានសមត្ថភាពទេយើងលេងល្បែងមួយទៀតទេមានអីមែនអញ្ចឹងយើងប្រគល់រវាងយើងទាំងពីរនេះបានលោកចាញ់ពីរង្វង់នេះទុកថាលោកចាញ់តែបើលោកវាយខ្ញុំដល់ខ្ទាតចាញ់ពីទីនេះទុកថាលោកឈ្នះបើលោកឈ្នះខ្ញុំខ្ញុំនឹងប្រាប់លោកតាមត្រង់ចុះបើយើងខ្ទាតចាញ់ពីរង្វង់ក្នុងពេលតែមួយនោះវាជាកូនលោកប្រកែកជាងខ្ញុំឆ្ងាយបើលោកទ្រាំមិនបានគឺទុកថាលោកចាញ់ហើយយុទ្ធធរអេបើលោកចាញ់លោកមិនអាយរារាំងខ្ញុំទេបានលោកចាញ់បោកហើយគឺលោកចាញ់ហើយខ្ញុំចាញ់ពីរង្វង់នេះដល់ខ្លួនឯងមិនមែនត្រូវលោកវាយទេដូច្នេះខ្ញុំអត់ចាញ់ទេលោកថយចាញ់មកមានន័យថាលោកចាញ់ពីរង្វង់នេះទាំងពីរនេះ
ដូច្នេះលោកចាញ់ហើយឥឡូវនេះកំរៀនរាំងខ្ញុំទៀតទីនេះមានអ្នកគុណនិយមច្រើនណាស់បើសិនជាលោកហ៊ានប្រកែកគឺអ្នកគុណនិយមនៃសាច់លោកមួយជីវិតអាយ៉ាចាញ់មកនេះទៀតហើយសុំសរសើរសុំសរសើរអាយងប្រាប់ថាកំហើយឈ្មោះខ្ញុំកំខាត់ខ្ញុំទៀតអីចាំ